សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈកំសាន្តស្មានមិនដល់មែនកញ្ញានីឡាក្រៅពីអាជីពធ្វើជាតារាកំ pl ែងកញ្ញាគឺកំពុងតែត្រូវប៉ាន់យ៉ាងខ្លាំងជាមួយការងារតារាកំ pl ែងស្រីវ័យក្មេងប្រចាំទូរទស្សន៍ CTN និងជាតារាសម្តែងដ៏ស្រីដ៏ស្រស់ស្អាតកញ្ញានីឡាដែលរូបនាងតែងតែបានបង្កើតនៅក្តីសប្បាយរីករាយក៏ដូចជាសំណើចមិនចេះរីងស្ងួតជូនដល់ប្រិយមិត្តអ្នកគាំទ្រនិងមហាជនជាច្រើនគ្រប់ស្រទាប់ឋានៈជាមួយនឹងមូលហេតុទាំងអស់នេះហើយទើបធ្វើឲ្យតារារូបនេះទទួលបាននៅការគាំទ្ររួមជាមួយនឹងប្រជាប្រិយភាពតាំងពីរូបនាងនៅក្មេងតូចរហូតមកដល់មានរូបរាងពេញវ័យនាពេលនេះជាស្ដែងបើទោះបីជាតារាកំ pl ែងនិងសម្ដែងរូបនេះមានវ័យ20ឆ្នាំមិនទាន់ស្រួលបួលក៏ដោយតែអ្វីដែលធ្វើឲ្យមហាជនទូទៅមិនអាចនឹកស្មានដល់នោះគឺបើទោះបីជាកូនស្រីលោកតាវិទើរូបនេះបានបែកបាក់នឹងគូដណ្ដឹងក៏ពិតមែនប៉ុន្តែចំពោះការងារថតស្ពតពាណិជ្ជកម្មរបស់នាងវិញគឺនៅតែមានហាឆេងខ្ពស់ជាពិសេសនាងតែងទទួលបានការថតជាម៉ូដែលកូនក្រមុំយ៉ាងស្រស់ស្អាតសម្រាប់សម្អាងការល្បីៗជាច្រើនផងដែរទាំងអស់នេះហើយអាចនិយាយបានថាក្រៅពីអាជីពជាតារាសម្ដែងកំ pl ែងនិងសម្ដែងនីឡាក៏កំពុងតែត្រូវប៉ាន់យ៉ាងខ្លាំងជាមួយការងារផ្នែកថត spot កូនក្រមុំដែលអាចធ្វើឲ្យរូបនាងអាចរកចំណូលបានយ៉ាងច្រើនសន្ធឹកសន្ធាប់ពីវិស័យ model មួយផងដែរហើយពិតជាគួរឲ្យសរសើរពីសមត្ថភាពរបស់នាងខ្លាំងណាស់ក្នុងការងារវិស័យសិល្បៈវិញតារាកំ pl ែងស្រីវ័យក្មេងនិងជាតារាសម្ដែងរូបនេះពិតជាទទួលបាននៅភាពលេចធ្លោគួរឲ្យចាប់អារម្មណ៍ជាខ្លាំងមិនតែប៉ុណ្ណោះសូម្បីតែមុខចំនួនលក់ផលិតផលកែសម្ផស្សទួលខ្លួនក៏ទទួលបាននៅភាពកាក់កបមិនធម្មតានោះឡើយទាំងនេះហើយពិតជាគួរឲ្យសរសើរដល់រូបនាងខ្លាំងណាស់សូមអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា